អើអញ្ចឹងគាត់ថាអត់អីទេអញ្ចឹងគាត់ត្រៀមដីឲ្យហើយគាត់នឹងពិភាក្សាគ្នាជាមួយប្រធានក្រុមការងារដើម្បីជួយសាងសង់ទីស្នាក់ការនេះដូច្នេះពី10ខែនេះក៏ខ្ញុំបានជួបដោយផ្ទាល់ហើយអបអសាទរគាត់ឲ្យហើយអានឹងរឿងទីស្នាក់ការសមាគមសម្ដេចណែចាត់ទុកថាបានហើយខ្ញុំមិនហ៊ានប៉ះពាល់ដីបលិសនិងដីទាហានទេសម្ដេចលោកហាមថាពូឯងកុំប៉ះពាល់ដីបលិសនិងទាហានទុកឲ្យវាទៅទៀតវិរិយចម្រើនអញ្ចឹងខ្ញុំក៏សុំទៅខេត្តកថាដីខ្លះបានចុះបញ្ជីជាមួយស្ថាប័ននេះស្ថាប័ននោះហើយគាត់បានស្នើទៅស្ថាប័ននឹងហើយហើយក្រសួងកសិកម្មថ្ងៃមុនគាត់ឲ្យដល់4ហិកតាសម្រាប់ធ្វើផ្ទះធ្វើអីហើយអស់ហើយហើយគាត់មិនត្រឹមឲ្យប៉ុណ្ណឹងទេឲ្យស្អីត្រីទៅចិញ្ចឹមឲ្យបងប្អូនអតីតយុទ្ធជនដើមឈើហើយខាងអរិញណែរដ្ឋមន្ត្រីស្អីណែថឹកទឹកនេះគាត់ឲ្យស្រះទឹកបាទជីកស្រះទឹកបាទហើយខ្ញុំឮតែថាគាត់ឲ្យខ្ញុំតាមជាប់ហ្មងបាទទៅថតមើលស្រាច់ខ្លាចគាត់ភ្លេចបាទហើយខាងសាធារណការកែបនិគមខាងអវត្តជនបាត់គាត់ចាប់ផ្ដើមធ្វើផ្លូវតាមព្រំដែនកម្ពុជាវៀតណាមនឹងឲ្យផ្ទះហើយប៉ុន្តែវាអត់ផ្លូវអញ្ចឹងឲ្យគាត់ជួយលើកដើម្បីដើរព្រោះទឹកលិចត្រឹមខ្មោកខ្មោកជើងដល់ជង្គង់ក៏មានដែរគាត់ថាគាត់ទនីហើយពួកគាត់ប្រហែលអ្នកហ្នឹងអេដាមសៃសំអាលលោកជាអ្នកប្រភពប្រផលមេខ្យល់ដើម្បីជួយរៃណែសូឡែដាក់ឲ្យនឹងម៉ាស៊ីនភ្លើងបូមទឹកផ្ទះដល់200ខ្នងហើយអ្នកដែលតស៊ូជាមួយនឹងសម្ដេចតេជោឆ្នាំ77 78ហ្នឹង500គ្រួសារអត់ទាន់មានផ្ទះទេបើដោយដីសិនហើយកក់ទុកឲ្យហើយកុំឲ្យដីនោះវាបាត់តែខំអ្នកគេរំលោភយកអញ្ចឹងគេអេដាមឧបសាយសម្បាលក៏ថាឲ្យដីសិនទៅពូចាំផ្ទះចាំគិតក្រោយអញ្ចឹងទេពួកគាត់សប្បាយណាស់ក្រោមអធិបតីភាពរបស់សម្ដេចម៉ែនសំអនលោកបានធ្វើពិធីប្រគល់កិច្ចការគេនេះបានចប់សព្វគ្រប់ហើយនៅក្នុង2ខែនេះខ្ញុំគិតថាប្រកាសជាសម្ដេចសួរហើយបានជាខ្ញុំខំប្រឹងដើរជើងហើមផងឈឺផងចិត្តតើទៅម៉េចដល់3មេបាទដល់3មេហើយចុងក្រោយហ្នឹងទៅសឡុតអាកូននៅព្រះវិហារដែរឯងធ្វើឲ្យបានបើឯងធ្វើមិនបានណាឯងប្រយ័ត្នអស់សាក់អើឯងមេប្រើឯងមកគេថាអូចង់ថែមផ្ទះទៀតគាត់ថាថែមផ្ទះពីរដងខ្នងទៀតឲ្យអតីតយុទ្ធជនហ្នឹងនៅក្នុងទីស្នាក់ការធ្វើជាផ្ទះកម្រូខ្ញុំថាមិនបាច់កម្រូ 4-50,000 ទេធ្វើតែ 4,500 បានហើយផ្ទះពួកឯងហ្នឹងទូទុយទូសិនចាំថ្ងៃណា10ឆ្នាំទៀតសុំគិតធ្វើអាធំបន្តបើថាធ្វើអា12,000គ្មានលុយទេសម្ដេចក៏អ៊ីវអកុយដែរអញ្ចឹងទេពួកយើងធ្វើទុយទុយសិនល្មមបាន10ឆ្នាំពួកគាត់ងាប់ហើយមេអើយគាត់ចាស់ហើយគាត់ចាស់មែនតើហើយឥឡូវហ្នឹងគាត់ថាចាំជីវិតចុងក្រោយផ្ទះហ្នឹងយកមកសម្រាប់ចែកជូនឲ្យកូននិងចៅខ្ញុំថាខ្ញុំខំអស់លទ្ធភាពហើយពូបងៗហើយអាខ្ញុំជាមួយពួកគាត់ហ្នឹងឯងអញហើយនឹងណែងាប់រស់ហើយនឹងចិត្តទៅតាមដំណើរហ្នឹងអញ្ចឹងបាថ្ងៃនេះសម្ដេចឲ្យចូលនិវត្តទៀតហ្នឹងគឺពេញសឹកតបងជាមួយពួកគាត់ហ្នឹងហើយថ្ងៃហ្នឹងទៅបានពាក់សាក់ម្ដងទេស្អែកដោះទុកហើយចាំដល់បុណ្យបានពាក់បានទៀតអាហ្នឹងវិធីដែលជួយដោះស្រាយហ្នឹងគឺបានប៉ុណ្ណឹងដែលបានខិតខំហើយបាញ់មិញនេះមុនសម្ដេចមកហ្នឹងខ្ញុំបានចលនាគ្រប់ក្រសួងគាត់ថាគាត់ជួយមកក្រសួងគាត់ជួយ2មកក្រសួងគាត់ជួយ3មកក្រសួងគាត់ជួយ5ហើយមិញហ្នឹងឧបៈអរិយដែរ40អលគាត់ថាគាត់ចង់ឲ្យ10យ៉ាងម៉េចទេមិនម៉េចទេខ្ញុំដឹងដែរគាត់ថាហើយឧបៈក្រៅពីហ្នឹងគាត់ថាជួយ5មិញឧបៈសោសខាគាត់ថាមិនអីទេពូ5ជួយបានបាទ
អញ្ចឹងឧបឧបៈហ្នឹង5រដ្ឋមន្ត្រីហ្នឹង33បាទហើយអគ្គបលិសនិងអគ្គអរិយនគរបាល55បាទហើយអាគ្គអរិយនៃ PM ហ្នឹងក៏ថា5ដែរបាទខ្ញុំមិនដឹងធ្វើម៉េចទេបើគាត់ឲ្យហើយខ្ញុំចេះតែទទួលចុះបញ្ជីបាទអបអរសាទរហើយមកអ្នកអុកញ៉ាទាំងពីរហ្នឹងគាត់ថាគាត់អត់អីទេបើគាត់ជួយសម្ដេចតេជោហើយ5ឆ្នាំមុនប៉ុន្តែលើកនេះសម្ដេចធិបតីបើគាត់មិនជួយហាក់បីដូចជាគាត់មិនគ្រប់គ្រងឥឡូវគាត់ថាគាត់ជួយដូចគ្នាអញ្ចឹងបាន200ខ្នងទៅពីអ្នកហ្នឹងបាទអញ្ចឹងក្នុងពេលហ្នឹងប្រហែលជាបានជិត300ខ្នងហើយសម្ដេចហើយបើសម្ដេចលើកក្រោយមកម្សិលទៀត3ទៀត600ហើយសម្ដេចបាទខ្ញុំគិតថាបងប្អូននឹងជួយដោយសារថាគាត់កាត់តែចាស់ហើយការដោះស្រាយនេះក្នុងអាណត្តិ5ឆ្នាំនេះខ្ញុំគិតថាសម្ដេចអធិបតីនឹងខំដោះ2000ខ្នងហ្នឹងឲ្យបានចប់ទៅខ្ញុំធូរទ្រូងមែនតើសម្ដេចអើយដើររាល់ថ្ងៃហ្នឹងអាណត្តិគាត់តែចាស់មែនតើនេះមួយផ្នែកឯងយកមកបង្ហាញមនុស្សយកមកនេះវាឆ្ងាយពេកពិបាកដឹកបញ្ជូនណាស់